សួស្តីអស់លោកលោកស្រីទាំងអស់ជាទីស្នេហាខ្ញុំបាទជាអតិថិជនរបស់ម៉ាស៊ីនវ៉ាគីទីនេះគឺមជ្ឈមណ្ឌលម៉ាស៊ីនវ៉ាគីដែលផ្ដល់នូវសេវាកម្មមួយគឺផ្ដល់ឲ្យការព្យាបាលរោគជំងឺទូទៅដោយឥតគិតថ្លៃក្នុងរយៈពេល20នាទីក្នុងមួយថ្ងៃខ្ញុំជាអតិថិជនមួយរូបមុនពេលមកព្យាបាលនៅទីនេះខ្ញុំមានជំងឺមួយគឺចុកដៃជើងនិងដេកមិនលក់ក្រោយពីខ្ញុំបានមកទទួលសេវាកម្មផ្ដល់ការព្យាបាលជារៀងរាល់ថ្ងៃជំងឺគ្រួសារជំងឺខ្ញុំគឺថាបានដេកបានជាប្រសើរជាងមុនដូចជាបញ្ហាទទួលជាតិដំណេកបានប្រសើរជាងមុននិងអន់ចុកដៃចុកជើងនិងផ្ដល់នៅសុខភាពដល់ល្អប្រសើរជាងមុនដូច្នេះខ្ញុំសូមអរគុណមកសូមអរបងប្អូនទាំងអស់មកទទួលសេវាកម្មដែលឥតគិតថ្លៃនៅទីនេះដោយការផ្ដល់សេវាក្នុងរយៈពេល20នាទីក្នុងមួយថ្ងៃរួមអ្នកដែលមានជំងឺជាច្រើនសេវាកម្មនេះគឺថាបានជួយផ្ដល់ឲ្យជាច្រើននៅការព្យាបាលរោគដូចជាបញ្ហាលើឈាមបញ្ហាដីមិនលក់ចុកដៃជើងទល់លីមួរជំងឺ stress អីវាសពបែបយ៉ាងឡាក់ណឡាក់ហើយសេវាកម្មនេះបើសិនជាយើងមានលទ្ធភាពអាចទិញម៉ាស៊ីននឹងទៅប្រើប្រាស់ផ្ទាល់ខ្លួនបានដោយអាចជាបានរយៈពេលវែងក្នុងតម្លៃសមរម្យណាមួយដូច្នេះសេវាកម្មនេះគឺបម្រើឲ្យលោកអ្នកជារៀងរាល់ថ្ងៃរហូតពីថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍បាទដូច្នេះសូមបងប្អូនដែលមិនទាន់បានមកទទួលសេវាកម្មជាបារោគនៅមជ្ឈមណ្ឌលវ៉ាគីសូមអញ្ជើញមកទទួលយកសេវាកម្មនៅម៉ាស៊ីនវ៉ាគីនៅទីនេះដែលមាន3ទីតាំង3កន្លែងនៅទូកកនៅផ្សារបឹងឈូនៅសុវណ្ណាបាទនៅផ្សារសុវណ្ណានេះនិងផ្សារជីតិមលបាទដូច្នេះសូមបងប្អូនជួយមកដោយរួមខ្ញុំដែលទទួលសេវាកម្មឲ្យបានសុខភាពប្រសើរដើម្បីធ្វើយ៉ាងម៉េចសេវាកម្មនឹងផ្ដល់ឲ្យយើងបានទទួលនៅសុខភាពល្អប្រសើរជាងមុនដើម្បីបានអាយុយឺនយូរសូមអរគុណបាទ